Bonjour à tous, bienvenue sur notre chaîne Apprendre avec moi. สวัสดีคุณអ្នកនរសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងនឹងចូលមេរៀនថ្មីមួយដែលអ្នកនរគ្នាគួរតែរៀននោះគឺរបៀបមើលនាមនឹងជាភេទប្រុសឬក៏ភេទស្រីហើយមេរៀនមុនខ្ញុំបានបង្ហោះតើអ្នកនរគ្នាបានមើលឬក៏បានឆ្ងល់អីខ្លះហើយឬនៅអញ្ចឹងបើសិនជាអ្នកនរគ្នាមានសំណួរកុំភ្លេចចូលទៅកាន់ Facebook page ដើម្បីយើងធ្វើការឆ្លើយឆ្លងគ្នាហើយមេរៀនយើងបានរៀនច្រើនដែររៀនពាក្យផងរៀនសន្ទនាផងរៀនវេយ្យាករណ៍ផងហើយដល់ថ្ងៃនេះយើងនឹងបកទៅវេយ្យាករណ៍បន្តិចតកតើងទៅនឹងរបៀបមើលពាក្យនឹងតើយើងដឹងថាវាជាភេទស្រីឬក៏ភេទប្រុសអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរon y va អូខេអ្នកទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមសម្គាល់នាមទាំងអស់គ្នាណាថាតើនាមនឹងប្រុសឬក៏នាមនឹងស្រីភេទប្រុសភេទស្រីណាអញ្ចឹងដើម្បីសម្គាល់នាមមួយបានយើងគួរតែចំណាំខ្លះដែររៀនចំណាំខ្លះដែរខ្ញុំបែងចែកជា3ណាទី1យើងនិយាយអំពីនាមដែលមានយើងអាចនិយាយថាផ្ទុយគ្នាណាឧទាហរណ៍ថាប្រុសស្រីវាមានគូវាអញ្ចឹងពាក្យវាមានគូអញ្ចឹងអាហ្នឹងមួយផ្នែកទៅទី2ខ្ញុំនិយាយពីនាមតែម្ដងណាហើយទី3និយាយអំពី adjective ណាគឺគុណនាមអញ្ចឹងយើងចាប់ផ្ដើមពីពាក្យគូមុនថាតើពាក្យគូហ្នឹងវាយ៉ាងម៉េចណាយើងចំណាំវាយ៉ាងម៉េចរាល់នាមដែលមានភេទស្រីទាំងអស់គឺយើងចំណាំអត្តទៅនឹងពាក្យគូណាឲ្យតែមានអក្សរនៅខាងកតុយវានៅខាងចុងបញ្ចប់នៃពាក្យហ្នឹងគឺយើងអាចសម្គាល់ថានាមហ្នឹងគឺភេទស្រីយើងមិនបាច់ឃើញអាងឬក៏អ៊ីនទេឲ្យតែឃើញកតុយខាងចុងវាមានអក្សរនៅខាងចុងយើងនឹងអាចយល់ថាយើងអាចដឹងថាអូខេនាមនឹងស្រីយើងដាក់អ៊ីនមកឥឡូវខ្ញុំលើកឧទាហរណ៍មួយពាក្យដែលគូណាឧទាហរណ៍ថាអាងហ្កាត់សុងណាអាងហ្កាត់សុងក្មេងប្រុសវាអត់មាននៅខាងចុងហ្នឹងអញ្ចឹងយើងអាចដឹងវាថាទោះបីគេមិនដាក់អាងក៏ដោយយើងដឹងវាថាជាប្រុសហើយដល់ពេលគូនឹងអាងហ្កាត់សុងគឺ une fille ហ្នឹងគឺក្មេងស្រីអញ្ចឹងយើងឃើញ une fille ចុងបញ្ចប់នៃអក្សរ fille ហ្នឹងពាក្យ fille ហ្នឹងគឺអក្សរអញ្ចឹងទោះបីជាគេមិនដាក់ថា une fille ក៏ដោយក៏យើងអាចដឹងថានាមហ្នឹងគឺជាភេទស្រីដែរណាអានេះរបៀបចំណាំទី1ណាអ្នកនរទៅចំណាំណាឥឡូវឧទាហរណ៍ថែមមួយទៀតណាអាងណាមីអូខេអាងណាមីណាអាងណាមីមិត្តភ័ក្តិហ្នឹងបើសិនជាយើងមើលទៅគឺដឹងតែភេទប្រុសព្រោះវាអត់មាននៅខាងចុងដល់ពេល une amie គឺវាមាននៅខាងចុងណាអ្នកនរឃើញទេអញ្ចឹងទោះបីជាគេមិនដាក់អាងក៏ដោយមិនដាក់ une ក៏ដោយយើងគ្រាន់តែកលេចមើលខាងចុងនៃពាក្យនីមួយហ្នឹងគឺយើងអាចដឹងថាអូខេវាគឺជាភេទប្រុសឬក៏ភេទស្រីណាអញ្ចឹងរបៀបចំណាំវាបើសិនជាពាក្យគូយើងចំណាំបែបហ្នឹងណាចូលដល់ករណីចំណាំទី2ករណីចំណាំទី2មិនប្រកាសថាឲ្យតែពាក្យបញ្ចប់ដោយអក្សរហ្នឹងភេទស្រីទេណាតើតើនឹង adjective ណា adjective ហ្នឹងមានគុណនាមដូចពាក្យ beige ហ្នឹងមិនមែនជាភេទស្រីទេគឺភេទប្រុសណា beige ហ្នឹងភេទប្រុសហើយគុណនាមមួយទៀតដែលអ្នកនរគួរតែដឹងដែរដែលវាបញ្ចប់ដោយអក្សរប៉ុន្តែវាមិនមែនជាស្រីទេហើយមួយទៀតនោះគឺ efficace អ្នកនរដឹងទេឃើញ efficace អ្នកនរឃើញ efficace វាបញ្ចប់ដោយអក្សរហ្នឹងនៅខាងចុងដែរប៉ុន្តែវាមិនប្រកាសថាជាភេទស្រីទេអញ្ចឹងអ្នកនរតែចំណាំថារបៀបមើលវាបើសិនជានាមនៅខាងមុខវាគឺភេទស្រីគុណនាមគឺដូរទៅភេទស្រីបើសិនជានាមនៅមុខវានៅភេទប្រុសគុណនាមនឹងគឺជាប្រុសគុណនាមវាខុសពីនាមគុណនាមគឺខុសពីនាមអ្នកនរណាទៅស្ដាប់ឲ្យតន់ណាគុណនាមគឺខុសពីនាមណាមិនមែនឃើញគុណនាមពាក្យមួយយើងឃើញពាក្យមួយបញ្ចប់ដោយអក្សរហ្នឹងអ្នកនរដាក់ភេទស្រីឯងមិនមែនទេកុំច្រឡំណាគុណនាមផ្សេងនាមផ្សេងអញ្ចឹងគុណនាមខ្លះវាមាននៅខាងចុងដូចពាក្យ efficaceណាដូចពាក្យ efficace នេះចឹងឃើញទេវាមានបញ្ចប់ខាងចុងវាគឺអក្សរប៉ុន្តែអ្នកនរបើសិនជាអ្នកនរច្រឡំថាអូអាហ្នឹងភេទស្រីឯងខុសទៅទេណាពីព្រោះគុណនាមគឺវាបញ្ជាក់នៃនាមអ្នកនរត្រូវដឹងនិយមន័យវាគុណនាមគឺបញ្ជាក់នៃនាមអញ្ចឹងបើសិនជានាមខាងមុខវាភេទប្រុស
អ្នកគ្នាត្រូវដាក់ភេទប្រុសបើសិនជានាមនៅខាងមុខគុណនាមនឹងភេទស្រីអ្នកទាំងអស់គ្នាត្រូវដាក់ភេទស្រីណាត្រូវបែងចែកចំណាត់ថ្នាក់វាអញ្ចឹងណាមិនមែនឲ្យតែឃើញហ្នឹងប្រកាសជាស្រីទេហើយចុងបញ្ចប់គេនោះគឺនាមគឺជាយើងថាលឺនងណាអញ្ចឹងបើសិនតាក់ទងនឹងពាក្យវាអត់មានអីចម្លែកទេណាឲ្យតែបញ្ចប់ដោយអក្សរណាពាក្យដែលពីណាមកឲ្យតែពាក្យមិនមែនគុណនាមអ្នកនេះត្រូវដឹងឲ្យតែពាក្យដែលបញ្ចប់អក្សរគឺ 90% ឯណាគឺ 90% ឯដែលភេទស្រីចឹងអ្នកនរដាក់ in មកអត់ខុសទេប៉ុន្តែករណីលើកលែងមួយណាករណីលើកលែងមួយដែលអ្នកនរត្រូវចាំហ្នឹងវាមានពាក្យប្រហែលជា 4-10 ណាដែលយើងអាសាជួបណានេះខ្ញុំនិយាយករណីយើងអាសាជួបណាហើយឃើញប្រើច្រើននៅក្នុង la vie quotidienne របស់យើងមានន័យថាជីវិតរស់នៅប្រចាំថ្ងៃរបស់យើងណាដូចជាពាក្យថាអាងណាប់ហ្នឹងអ្នកគ្នាឃើញអាប់ហ្នឹងវាបញ្ចប់ដោយអក្សរនៅខាងចុងប៉ុន្តែមិនមែនជាភេទស្រីទេណាមិនមែនជាភេទស្រីទេគឺភេទប្រុសអាហ្នឹងអ្នកគ្នាចំណាំណាតែទៅនឹងពាក្យមួយទៀតដូចជាលើ Cambodge ក៏មិនមែនភេទស្រីដែរគឺភេទប្រុសណាឃើញទេអញ្ចឹងវាមានតែប្រមាណហ្នឹងទេដែលអ្នកគ្នាចំណាំវាពេលអ្នកគ្នារៀនច្រើនជួបច្រើនទៅនឹងចំណាំដោយឯងហើយមិនប្រកាសថាពាក្យដែលអត់មានអក្សរនៅខាងចុងហ្នឹងក៏ភេទប្រុសដែរណាអ្នកគ្នាត្រូវដឹងណាខ្ញុំឧទាហរណ៍ពាក្យមួយ une maison ឃើញទេ une maison អត់មានអក្សរនៅខាងចុងទេមិនចឹងប៉ុន្តែវាជាភេទស្រីនេះកន្លែងនេះដែលអ្នកគ្នាគួរតែធ្វើការចំណាំមកវាយ៉ាងណាទៅហើយអ្នកទាំងអស់គ្នាបន្តពីបានដឹងអំពីរបៀបមើលពាក្យនឹងថាជាពាក្យភេទប្រុសឬក៏ភេទស្រីហើយจะសង្ឃឹមថាមេរៀនមួយនេះវាជាផ្នែកមួយដល់ការសិក្សារបស់អ្នកទាំងអស់គ្នាហើយពេលវេលាយើងមានកំណត់au revoir à bientôt